លោកគ្រូថាផ្លុំពេលតោងលេងបាទផ្លុំទេលោកគ្រូមកតោងពេលតោងផ្លុំហ្នឹងហើយធម្មតាគេយើងយកមកវាដាក់ចូលមកយើងផ្លុំបាទគ្រូសាកផ្លុំហ្នឹងផ្លុំគេផ្លុំចេះបាទចង់ផ្ទុះផ្ទុះមកចង់បានធំហ្នឹងក៏បានខាងស្រួលលោកគ្រូខ្ញុំផ្លុំស្រួលលោកគ្រូផ្លុំស្រួលធម្មតាគឺស្រួលមកចិត្តធូរទៅគឺផ្លុំតែអញ្ចឹងហ្នឹងអញ្ចឹងអូបាទបាទអញ្ចឹងខ្ញុំថ្ងៃហ្នឹងខ្ញុំចង់ឲ្យលោកគ្រូយកទៅតោងនេះមិនផ្លុំនៅក្នុងខ្យល់ទេលោកណាបាទផ្លុំនៅក្នុងដបឡងផ្លុំក្នុងដបបាទលោកគិតថាផ្លុំប៉ោងហ្នឹងមែនតាទោះបីផ្លុំយ៉ាងណាក៏ដោយវាប៉ោងវាប៉ោងបានតែប៉ុណ្ណាប៉ោងពេញដបហ្នឹងបាទប៉ោងពេញដបហ្នឹងអញ្ចឹងអញ្ចឹងសាកមើលបងសាកមើលមកឯងមានហ៊ុនហើយលោកណាបាទបាទបាទអញ្ចឹងគ្រូអាចផ្លុំមកណាផ្លុំផ្លុំមកអស់កម្លាំងមកខ្ញុំអត់កម្លាំងបាទសង្ស័យធ្លីដបទេណាអង្គនេះហងអង្គហងអង្គផ្លុំប៉ោងហើយអត់តើអត់ប៉ោងមិនគេលោកថាសួរផ្លុំកាលពីនៅក្នុងខ្សោះគឺយើងសួរផ្លុំមើលតែផ្លុំទៅគឺប៉ោងតែម្ដងក៏ប៉ុន្តែនៅក្នុងដបគឺពិបាកបាទផ្លុំបាទបាទខ្ញុំមានអារម្មណ៍ថាមិនដូចខ្ញុំមានអារម្មណ៍ថាពិបាកក៏ប៉ុន្តែខ្ញុំចង់ដឹងថាមូលហេតុអីបានជាខ្ញុំផ្លុំអត់បោងអញ្ចឹងអញ្ចឹងហ៎បាទបាទលោកគ្រូគិតមើលលោកគ្រូនៅក្នុងដបរបស់លោកគ្រូមុនមកមានខ្យល់បាទខ្យល់វាមិនបង្កើតសម្ពាធទីមួយលោកគ្រូបាទសម្ពាធហ្នឹងវានៅក្នុងដបយើងតែម្ដងបាទបាទដល់តែក្នុងពេលបោងលោកគ្រូនេះពេលដែលលោកគ្រូផ្លុំទៅមានខ្យល់ដែរបាទលោកគ្រូផ្លុំចូលទៅមានខ្យល់លោកគ្រូផ្លុំចូលពេលបោងបាទបាទអញ្ចឹងក្នុងពេលបោងមានសម្ពាធមួយដែរបាទបាទអញ្ចឹងបាទអញ្ចឹងពេលដែលលោកគ្រូផ្លុំទៅសម្ពាធនឹងពេលបោងបុកមួយសម្ពាធមកដកសម្ពាធមកដកវាមិនដឹងគេចេញទៅណាវាមានហ៊ុនចេញអញ្ចឹងឃើញលោកគ្រូដាក់ហ៊ុនចិត្តទេបាទអញ្ចឹងវាបុកទៅលើវាប៉ោងអញ្ចឹងពេលដែលគ្រូផ្លុំគ្រូផ្លុំមកប៉ោងអូបាទបាទអញ្ចឹងតែសារតែសម្ពាធពីបុកគ្នាអញ្ចឹងទៅមិនអាចធ្វើនឹងប៉ោងបានទេអត់មិនអាចធ្វើនឹងប៉ោងបានទេអូបាទបាទឥឡូវខ្ញុំចង់ដឹងមួយទៀតខ្ញុំឲ្យលោកគ្រូផ្លុំនៅដបនេះដបដបនឹងឲ្យដបនេះខុសគ្នាមិនទេគ្រូដបតដែរដបតដែរចាំទីទីខ្ញុំប្រាប់លោកគ្រូអញ្ចឹងខ្ញុំចង់ឲ្យលោកគ្រូផ្លុំមើលសិនអញ្ចឹងបាទអូខុសគ្នាបន្តិចគាត់ថានេះពណ៌លឿនពណ៌ហ្នឹងពណ៌លឿនពណ៌ហងបាទចឹងគ្រូថាផ្លុំហ្នឹងអូមិនបានតោងចឹងគ្រូមិនស្ងល់មិនគ្រូផ្លុំអានេះបាត់តោងអានេះផ្លុំប៉ោងខែដែរហើយនេះអូដបនេះមានប្រហោងអូមានប្រហោងបាទចឹងដបនេះដបនេះវាខុសគ្នាគាត់ថាដបនេះវាមានប្រហោងចោលចេញគ្រូបាទបាទតែដបនេះវាមានប្រហោងហ្នឹងទេឃើញបាទបាទប្រហោងចោលចេញបាទចឹងពេលដែលលោកគ្រូផ្លុំទៅចောင်းនៅក្នុងនេះយ៉ាងម៉េចវាចេញមកក្រៅវាចេញតាមប្រហោងនេះគ្រូបាទអញ្ចឹងចောင်းនៅក្នុងទៅប៉ោងឲ្យគ្រូផ្លុំទៅនេះវាសម្ពាធធំបាទណាធំវាបុកអាហ្នឹងឲ្យអាសម្ពាធនៅក្នុងដបនេះវាចេញមកក្រៅអូបាទបាទអញ្ចឹងស្មៃទៅប៉ោងវាប៉ោងអូបាទបាទអញ្ចឹងជាអាចផ្លុំបានលូត្រាតែកន្លែងហ្នឹងគឺអាចឲ្យខ្យល់ចេញចូលបានគឺវាអាចធំប៉ោងបានបាទណាអញ្ចឹងមួយទៀតគ្រូណាមួយទៀតបោះចេញមិនអស់ចេញបោះចេញដែរបោះចេញហ្នឹងនឹងនឹងផ្លុំទៅតោងទីសិនទៅណាផ្លុំទៅតោងមកទៀតមានខ្យល់ហ្នឹងហ្នឹងអញ្ចឹងសំដោសំដោទៅតោងណាណោវាពណ៌ស្អាតតិចខ្ញុំធំវិញធំឯងឲ្យប៉ិនល្មមមកដល់ដបទៅហ្នឹងបាទវាធំវិញហ្នឹងហើយគ្រូឆ្លាក់យកដបមួយដែលអត់មានប្រហោងនេះញុកខ្ញុំធំវិញញុកអាទៅតោងឲ្យចុងផ្លុកមែនមកមកបញ្ចូលមកមកញ៉ាំចូលមក
បញ្ញកចូលញុកសាមើលសិនគឺមកចូលមានអារម្មណ៍សួរញុកហ្នឹងអូវាបានណាវាចុះវាឡើងអូញុកចូលញុកចូលបាទញុកចូលនោះមានគិតថាហេតុអីមកញុកមកចូលហ្នឹងវាតាក់តងមកមុនមិញមុនមិញអូខ្ញុំគិតថានៅពេលដែលខ្ញុំញុកទៅគឺសម្ពាធនៅក្នុងដបនេះហើយនឹងសម្ពាធខាងក្រៅគឺវាទប់ទល់គ្នាទប់ទល់គ្នាបាទបាទអញ្ចឹងទៅបើយើងឆ្លងតាមអាពិសោធន៍ខាងមុខហ្នឹងណាបាទអញ្ចឹងវាទប់ទល់គ្នាគឺយើងមិនអាចញុកចូលបានទេបាទញុកទៅតង់ចូលមកបាទបាទបាទតែប្រសិនបើខ្ញុំអាចយកទៅប៉ោងទៅញុកក្នុងដបដែលយើងចោះរុននេះយ៉ាងម៉េចដែរលោកលូសាក់មើលមកអញ្ចឹងបាទចង់ដឹងអូឃើញបាទចូលភ្លុកតែម្ដងបាទណាហ្នឹងហេតុអីលោកគិតមកហេតុអីខ្ញុំគិតថានៅពេលដែលខ្ញុំញុកទៅប៉ោងនេះចូលមាញ់មិញគឺដោយសារតែខ្យល់នៅក្នុងនេះបាទខ្យល់ក្នុងដបដែលយើងញុកទៅគឺវាចេញមកតាមនេះវាចេញមកតាមរុនបាទវាចេញមកតាមរុនមកអញ្ចឹងគឺធ្វើយើងអាចញុកទៅប៉ោងចូលបានបាទបាទដូចជាមួយនេះមាញ់មិញដែរដោយសារតែវាអត់ខ្យល់ចូលអត់ខ្យល់ចេញអញ្ចឹងទើបយើងមិនអាចញុកពេញប៉ោងចូលក្នុងនេះបានអញ្ចឹងតាមការវិសោធន៍ខាងលើនេះយើងអាចទាញសន្និដ្ឋានបានថាបើសម្ពាធក្នុងដបហើយនិងសម្ពាធខាងក្រៅស្មើគ្នាយើងអាចរុញពេលតោងនេះចូលទៅក្នុងដបបានណា